ូឡុងបរិក្ខារទូរស័ព្ទដៃឈានមុខគេនៅកម្ពុជាម្សៅទឹកដោះគោ From Baby ជាជម្រើសល្អបំផុតសម្រាប់កូនលោកអ្នកលេខទូរស័ព្ទ012 809 721រូបមន្តសម្បត្តិរបស់ស្ត្រីដែលជឿជាក់អគុណជាមួយនឹងបញ្ហារបស់ស្ត្រីបំបត្តិក្លិនធ្លាក់សនិងជួយបន្តពីមាសនោះគឺ Lady Secret Serum Storm ជាជម្រើសដ៏ល្អនិងឆ្លាតវៃសម្រាប់កិច្ចការឋានរបស់លោកអ្នកអំបែងលេងអំបុកអំអំបែងក្បាលអំអំបែងក្បាលអំបុកកាពីជាតិនិងសាសនាព្រះមហាក្សត្រវិសុទ្ធវិញសាមអ្នកអំបុកកាពីជាតិនិងសាសនាព្រះមហាក្សត្រវិសុទ្ធវិញសាលអំបុកស្រង់ថ្មីក្លិនឈ្ងុយក្រំត្បាល់ច្រូនភ្លាមភ្លាមដល់អែមបែបធម្មជាតិឲ្យស្រួយទៀតយើងផ្ដើមរួមគ្នាធ្វើយុទ្ធនាការដល់អំបុកពិសាការប្រទេសជាតិយើងផ្ដើមរួមគ្នាធ្វើយុទ្ធនាការដល់អំបុកពិសាការប្រទេសជាតិអំបុកប្រជាជនដែលជួសន្តិភាពបំអែកគ្រាជាតិ9វិញ្ឆិកាថ្ងៃ9វិញ្ឆិកាតើនឹងសេចក្តីថាកូនចៅឈប់ចាញ់បោកបរទេសដែលប្រើសារជាតិគីមីបំផ្លាញប្រម៉ាយកុងគាប្រម៉ាយធរណីនិងសុខភាពខ្លួនឯងទៀតហើយកូនចៅសូមបដិញ្ញាដាំដើមជីវិតមិនប្រើថ្នាំគីមីគ្រប់ប្រភេទដើម្បីសងគុណទៅកាន់ព្រះអង្គវិញចាសូមអនុញ្ញាតជម្រាបសួរជាថ្មីម្ដងទៀតម៉ោងទី3បន្តសម្រាប់បុរាណនៅក្នុងកម្មវិធីជាមួយនឹងស្រីពៅចាជាអ្នកសម្របសម្រួលកម្មវិធីរបស់យើងនិងក្រុមសម្របសម្រួលនៅក្នុងនេះសុទ្ធសឹងតែជាខ្សែប្រយុទ្ធជំរឿសជាតិតែម្ដងដែលយើងបានជ្រើសរើសចូលមកក្នុងកម្មវិធីហើយក្នុងម៉ោងនេះក៏យើងមានខាងខ្សែបំរុងផងដែរដែលបានចូលមកដើម្បីបំរុងណាចាខ្សែបំរុងដើម្បីត្រៀមតែម្ដងគាត់ចាគាត់វាបាល់ជាប់ខ្លួនទៅជាស្រេចតែម្ដងហើយគាត់មកនេះគាត់បានយកបាល់មកជាមួយផងដែរដើម្បីមិនទាន់សាប់ពេញផងខ្ញុំមិនប៉ុណ្ណឹងចាតិចនៅពេលដែលចូលគឺគាត់សាប់ឲ្យពេញតែម្ដងចាអញ្ចឹងបងប្អូននឹងទេថានៅក្នុងម៉ោងនេះមានខ្សែប្រយុទ្ធរបស់យើងគឺកញ្ញាគីគីឡូមានសៃពេជ្រមានសៀវប៉ែមានសៃកៅមានប៉ូលីនហើយមានចានីនិងខ្សែប្រយុទ្ធសៃនៀតចាក្នុងបន្ទប់ផ្សាយរបស់យើងនេះអញ្ចឹងប្រិយមិត្តអ្នកស្ដាប់ ABC កុំបារម្ភថាតើពេលដែលលោកអ្នកតាក់ទងមកផ្ដល់ព័ត៌មានមកខាងវិទ្យុ ABC ឲ្យលើកមិនគ្រប់លើកមិនក្រន់ទទួលមិនពេញទទួលមិនបរិបូរនោះណាចាអញ្ចឹងគឺ open តែម្ដងតអ្នកតំណងមកបានតាមរយៈលេខទូរស័ព្ទ3ខ្សែរបស់យើងក៏បានមាន010 2310 10មាន012 2310 060 2310 10និងផេកអាចារ្យ A ហើយនិងផេក ABC ចាហើយក៏មានស្ថានីយ៍វិទ្យុ Odyssey ABC នៅស្រុកមេមត់និងខាងមណ្ឌលគិរីនិងខាងស្ថានីយ៍ជាច្រើនទៀតទូទាំងប្រទេស25ខេត្តរាជធានីផងដែរណាហើយលោកអ្នកក៏អាចតាមដានស្ដាប់វិទ្យុ ABC តាមរយៈ App ABCX ហើយខណៈពេលនេះគឺយើងកំពុងតែធ្វើការ live បន្តផ្ទាល់នៅក្នុងផេក ABC ចាសូមជម្រាបសួរចាប្រិយមិត្តរបស់យើងនៅក្នុងស្ថានីយ៍វិទ្យុ ABC ហើយនៅស្ថានីយ៍ផ្សាយចាអឺដេសេហើយនៅផេកផេក ABC ABC អត់ផតពី ABC ទេចាយើងនៅ ABC ហ្នឹងឯងប្រងទៅណាចាវត្តភ្នំអត់ទេទៅទៅអីចុះទៅរកបងប្អូនចាអត់ទេណាអញ្ចឹងយើងអរគុណទៅកាន់ sponsor តែម្ដងអរគុណទៅកាន់កុំប្លង់ប្រភេទបរិការទ្រព្យសម្បត្តិដែលជាមកគេក្នុងប្រទេសកម្ពុជាចុំមើលក្នុងទូទស្សន៍ស្អាតហើយមើលនៅក្នុងកាមេរ៉ាប៉ាមើលណូមកពីទូរស័ព្ទយើងទេណាទៅទូទស្សន៍ថាស្អាតស្អាតហើយអូនអូយអូយបាយោអាឡើយបើមិនជឿអាចានេះ zoom យកតើអូនឯងមើលក៏បានអត់ទេណូអត់ទេណូ no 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 អរគុណ sponsor លើចាអរគុណទៅកាន់កុំប្លង់បរិការទ្រព្យសម្បត្តិដែលជាមកគេក្នុងប្រទេសកម្ពុជាត្រូវការជ្រើសរើសបុគ្គលក្នុងផ្នែកខាងស្តុកជឿជាក់ជឿជាក់ត្រូវជឿជាក់លេខទូរស័ព្ទ0667775075ណាអរគុណជាបន្តទៅកម្មសាស្ត្រតាកោ From Baby លោកនេះឯតតទៅកម្ម From Baby 012 809 721ណាអរគុណជាបន្តទៅកម្ម Storm សម្រាប់លោកនេះដែលគាត់ចង់បានឆ្នាំលីផ្ទះដែលល្អ Complex Storm 092 800 283អរគុណជាបន្តទៅកម្មមកជូឡាត្រូវរត់ថ្មីនេះជួបជាបាការអសិទ្ធថ្មីជាថ្មីឈាមតាមចានថ្មីហើយមកជូឡាកំពុងតែត្រូវការជ្រើសរើសបុគ្គលិកជាច្រើនអ្នកតែម្ដងផ្នែកលក់និងផ្នែក
គ្រប់គ្រងអ្នកលក់អីចឹងណាចា៎អ្នកដែលគាត់ចង់ដល់ព័ត៌មានបន្ថែមលេខទូរស័ព្ទ0286671ចា៎ចា៎ហើយសូមអរគុណបន្តទៀតទៅកាន់ខាងស្តមណោះចាស្តមគឺជាឆ្នាំលេបពណ៌ដែលមានបទពិសោធន៍ជាយូរមកហើយហើយមានបច្ចេកវិទ្យាពីខាងប្រទេសជប៉ុនស្តមគឺជាជំរឿដែលល្អបំផុតសម្រាប់គេហដ្ឋានរបស់លោកអ្នកស្តមក៏មានការចែកចាយបោះដុំបន្តទូទាំងប្រទេសតាមរយៈលេខទូរស័ព្ទ092 800 283សូមអរគុណទៅកាន់ក្រុមហ៊ុនកសិកម្មទេពីអក្រូវិនិយោគផងដែរដែលកំពុងតែត្រូវការជ្រើសរើសបុគ្គលិកជាច្រើនអ្នកមានប្រធានកម្មករហើយនិងកម្មករជាជួរកៅស៊ូដែលផ្ដល់ជូនប្រាក់ខែពី800,000 រៀលដល់1,200,000 រៀលជាមួយនឹងអត្រាការអីជាមួយអត្រាការប្រាក់អត្រាការប្រាក់ចាអត្រាការប្រាក់ទៀតអញ្ញោយហ្នឹងហើយគឺផ្ដល់កន្លែងស្នាក់នៅថ្លៃទឹកថ្លៃភ្លើងមិនគិតថ្លៃហើយមានប្រាក់ឧបត្ថម្ភជូនទៅកាន់បងប្អូនដែលគាត់ពេញចិត្តចូលទៅបម្រើការងារនៅក្រុមហ៊ុនកសិកម្មទេពីអាក្រូវិនិយោគនិយាយរួមគឺដឹងតសល់លុយហើយណាព្រោះកន្លែងគេងកន្លែងទឹកភ្លើងអីគឺគេអត់មានគិតថ្លៃពីយើងទេហើយម្យ៉ាងវិញទៀតបើសិនជាយើងមកជាលក្ខណៈមកគ្រួសារយើងហ្មងណាគឺក្រុមហ៊ុនលើកទឹកចិត្តហើយលក្ខខណ្ឌដែលគេត្រូវការគ្រាន់តែមានភាពឧស្សាហ៍ព្យាយាមស្មោះត្រង់អាយុចាប់ពី18ឆ្នាំឡើងទៅណាដើរខ្លួនទៅទេបានទេអបិឆ្លៀកឯងមេកអត់ឆ្លៀកបងឆ្លៀកឯងមេកបងយកឈមហ៎យកឈមហ៎ឈមហ៎ឈមហ៎ឆាមហ៎មើលមើលលាត់មើលអូអូចាមូលហេតុនេះចង់និយាយថាចេះមិនចង់អូនអូនឯងនិយាយចាំបាច់មើលទឹកមុខអាគីលូធ្រើយមនុស្សវាតែប៉ុណ្្នឹងទេបាច់ខ្វល់ឯងបានតែហេអីអីអីដល់ពេលចូលសាច់ការអត់ទេចាខ្ញុំខ្ជិលចង់ឲ្យគេជេរទៀតឯងអូចាមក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 បងសួរតាហេតុអីជឿជាក់មែនជឿជាក់បងព្រោះតុនណាចាដែលស្គៀបដែលរមាស់អីទេអត់ទេបងចាដឹងឲ្យស្រួលចាតែគូតលើអត់ណាស្រែងអត់ដែរកើស្រែងអត់ដែរកើស្រែងណាស្លៀកតែឯងមេករហូតមកហ៎ចាសៀវប៉ាអត់ដែរស្លៀកឯងមេកដែរមែនទេចាអត់ទេបងអត់ទេអញ្ចឹងដូរថ្ងៃស្លៀកអីចុះអត់ស្លៀកអត់ស្លៀកប្រយ័ត្នណាយ៉ាត់មានបញ្ហាហ្នឹងគេលែងយកអាចដូរស្លៀកខោតំណប់ឯងមេកណាចាអូនឯងមិនអាចស្លៀកស្លឹកឃើញបានទេចាហ្នឹងហើយអញ្ចឹងឥឡូវនេះគឺចង់ជំរាបជូនថាឯងមេកគេមានរង្វាន់ទៀតមានរង្វាន់ឆ្នោតកោសទិញខោតំណប់មានរង្វាន់កោសទៀតចាបាក់ប្រេងឆាមួយយូហីសំបីតលីហាមានរង្វាន់អាមកខោតំណប់អត់មានរង្វាន់ហ្មងកោសភ្លាមឈ្នះភ្លាមតែម្ដងសម្រាប់ខោតំណប់ឯងមេកហើយមានរង្វាន់ជាលុយសុទ្ធនឹងឲ្យនឹងខោតំណប់ i make រាប់លានរង្វាន់ថែមទៀតណាអញ្ចឹងលោកអ្នកត្រូវការតាក់ទងលេខ012 233 123ចាចាអស់នៅបងអស់ហើយអស់ហើយណាមកចលាអីណាអស់លេងហើយចាអរគុណណាប្រិយមិត្តអ្នកស្ដាប់ ABC ដោយសារតែស្អីអឺអបៃតែយើងមានបញ្ហារឿង EBA ស្អីគេកុំមិនតាបើថាម៉េចបងបរីនោះគឺថាស៊ូមស៊ូមមកស៊ូមឲ្យខ្លាំងទៅមកហើយបងចាន់តូឡានេះគេថាលុបមុខទៅស្រីពៅអាក្រក់ណាស់ហើយបងធោវិចិត្រនេះគេថាអាពៅមុខដូចលោកតាព្រួយមាសខ្ញុំអត់ដែរស្គាល់លោកតាអត់ដែរស្គាល់ទេអាពៅមុខដូចតាឆេកអូយបងមកមិនចេះថាឲ្យគ្នាអញ្ចឹងគាត់ថាគេសើមកធ្វើការដល់ថ្មីសោះក៏ដូចគាត់ហ្នឹងចូលផ្លាស់មកហាត់ថ្មីឯងណែលោកគេគេអូនសេះសេះនេះចេះសេះបើបងមកចង់ជំរាបជូនអូនចេះណាសូមអធិស្ឋានបងអូនស្ដាប់បងបន្តិចដោយសារបងចង់ជំរាបជូនអូនណាចង់និយាយថាអញ្ចេះពេលដែលគេមើលឃើញចំណុចអាក្រក់របស់យើងណាពីកន្លែងមួយទៅកន្លែងមួយកន្លែងមួយទៅកន្លែងមួយបានថាមនុស្សហ្នឹងកំពុងតែគិតបច្ចុប្បន្នទៅលើយើងច្រើនព្រោះធម្មតាមនុស្សយើងបើសិនជាគេមើលឃើញតែភាពស្រស់ស្អាតដូចទីកលេខខ្វាច់ខើគីឡូស្អាតអញ្ចឹងបានថាគេអត់សូវចាប់អារម្មណ៍គីឡូទេព្រោះគេមើលតែមកខ្វាច់នៃខ្សែភ្នែកដែលប្រទះឃើញទេចាតែសិពើគេមើលធ្លុះនៅភាពកក្រិចរបស់យើងបានបងមិនដឹងជាស្អីគេគាត់ទេនេះអធិស្ឋានបងកំពុងបញ្យល់ហើយអូនយល់អាចជំងឺ depression គ្នាមាន 50% ហើយបងអត់ឡើយស្ដាប់បងអត់ស្ដាប់ហើយតែវាសុំអូនតាំងខ្លួនជាសិស្សស្ដាប់គ្រូបញ្យល់តិចតចាអធិស្ឋានពេលដែលគេមើលឃើញចំណុចអាក្រក់យើងមានន័យថាគេព្យាយាមមើលយើងជាច្រើនដងមកហើយគេចង់កាយយើងហើយគេចាប់អារម្មណ៍យើងបើគ្រាន់តែកលិចខ្វាច់ខែគីឡូស្អាតវាគ្រាន់តែស្អាតសម្បកកាយខាងក្រៅនៃការលាបពណ៌ថែមក្រែមថែមម្សៅតែគេអត់ដឹងថាផ្ទៃក្នុងអាគីឡូក៏ខិចមិនឯងព្រោះគេអត់បានចាប់អារម្មណ៍ទៅលើអាគីឡូទេយល់ទេអញ្ចឹងគេចាប់អារម្មណ៍លើយើងចាបណ្ដៃគិតមើលតាំងពេលក្លិនមាត់យើងស្អុយតាំងពីមុខយើងនៅស្អាតគេឲ្យទៅលុបចាញ់ហើយតាំងពីមុខយើងដូចលោកតាព្រួយមាដូចលោកតាចេកសក់ក្បាលកត្រិងកត្រើងមុខមិនតាន់លុបបានន័យថាមនុស្សនឹងកយគុណយើងគ្រប់គ្រប់ពេលគ្រប់វេលាអូយនេះមានតែមានប្រមាណមិនគេថាអពើមុខដូចកូន3
នឹងបងចង់និយាយថាគេចាប់អារម្មណ៍លើយើងហើយណាគេຕົកចិត្តលើយើងហើយគេកំពុងតែផ្ដោតភាពសំខាន់ទៅលើយើងអូនឯងត្រូវចាំពាក្យស្លោកបរោះម្នាក់ដែលគេស្រឡាញ់នារីម្នាក់ចា៎ពេលដែលគេចង់បាននារីនឹងជាគូគាប់ជីវិតគេអត់ដែរសម្លឹងមកខ្វាច់អូនស្អាតណាស់អូនស្អាតណាស់ហេគេមើលដំបងមើលភាពមិនស្អាតរបស់យើងសិនចាដើម្បីគេគិតថាតើគេអាចទទួលយកភាពមិនស្អាតរបស់យើងបានអត់ចានៅពេលដែលគេទទួលយកភាពមិនស្អាតរបស់យើងបានហើយរឿងផ្សេងផ្សេងទៀតគេនឹងទទួលយកយើងនឹងហើយដែលម៉ែខ្ញុំក៏ប្រាប់ថាជាគូជីវិតនឹងព្រោះមនុស្សប្រោតបើគេឃើញយើងស្អាតវាស្រឡាញ់យើងបានតែមួយផ្លែទេចាតែបើគេមើលឃើញយើងមិនស្អាតហើយគេតាំងចិត្តនៅតែជ្រើសរើសយកភាពមិនស្អាតរបស់យើងហើយគេនឹងតស៊ូរហូតមើលយើងមិនស្អាតថ្ងៃនេះថ្ងៃស្អែកនៅតែមើលឃើញភាពមិនស្អាតរបស់យើងតែគេនឹងប្រើពាក្យថាថាបងនឹងតស៊ូមើលអូនហើយនឹងស្រឡាញ់អូនរហូតដល់ថ្ងៃដែលបងមើលឃើញអូនស្អាតកំតោចិត្តណាចាប្រើថ្នាំគីមីជាបន្តចាអរគុណបើនេះព្រមថារៀងស្លេថែមក្រែមបន្តិចទៅឆាប់លក់ដាច់ចាឆាប់លក់ចាញ់ណាហ្នឹងហើយអរគុណតោះគ្រាន់តែលេងសើចតិចតួចជូនប្រិយមិត្តស្ដាប់ឯងយើងមានវីដេអូពិសេសមួយពីខាង Fresh New ដើម្បីជូនទៅដល់បងប្អូនរបស់យើងទូទាំងប្រទេសស្ដាប់ទាំងអស់គ្នាហើយធ្វើការពិចារណាណាពីព្រោះអាហ្នឹងវាធ្វើឲ្យមានការគម្រាមកំហែងផ្លូវចិត្តទាំងបងប្អូនកម្មករកម្មការនីផងតាំងពីអ្នករស់ស៊ីជួញដូរផង business អេចេញចូលចេញចូលណានិយាយតែសេដ្ឋកិច្ចនិយាយតែដូចមានដូចមានអារម្មណ៍ថាអាហ្នឹងដូចកបិតមួយតាមជុងយើងណាចាស្រួលខ្លះគេចាក់ស្រួលខ្លះគេចាក់ណាអារម្មណ៍នៅស្កេះស្ងាយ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 ស្ងោចទាំងបងប្អូនទាំងបងបងកូនកូនកម្មករកម្មការនីតាមបណ្ដារោងចក្រផ្សេងផ្សេងហើយទាំងបងប្អូនដែលជាអ្នកមុខចំនួនជួញដូររស់ស៊ីឯផ្សេងផ្សេងអីចឹងណាអរគុណដល់ខាង Fresh New ផងគាត់ចេញវីដេអូហ្នឹងហើយបើសិនជាស្គាល់សំឡេងប្អូនស្រីដែលគាត់និយាយទៅលើคลิปវីដេអូហ្នឹងសូមប្រាប់ឈ្មោះផងសូមស្គាល់រាជាណាចក្រកម្ពុជាប្រកាសគាំទ្រការចាប់ផ្ដើមដំណើរការនីតិវិធីព្យួរការអនុគ្រោះពន្ធ EBA មកលើកម្ពុជានិងស្នើឲ្យមានការស្ដារលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សឡើងវិញខ្ញុំជាប្រជាជនកម្ពុជាបានដឹកនាំថាប្រទេសចាក់ឲ្យស្មើគ្នាមកអូនឈប់ចាំតិចចាក់ឲ្យស្មើគ្នាណាស្ដាប់ទាំងអស់នេះអានឹងវាតាកតងទៅនឹងប្រទេសកម្ពុជារបស់យើងហើយនឹងខាង EBAណាដែលជាគេហៅថាប្រព័ន្ធអនុគ្រោះការនាំទំនិញចេញចូលលើកលែងតែខាងសភាវុឌ្ឍតោះមកចាក់ឲ្យស្មើគ្នាមកចាំមិញដាក់ចូលហើយអោះមកតែចូលមកបន្តិចឲ្យស្ដាប់ទាំងអស់គ្នាមកយេអាចានេះមកយូរពេកអឺធម្មតាហ្នឹងគេចូលរូបអ្វីផ្លែកនោះទេដែលស្ថានទូតអាមេរិកប្រចាំព្រះរាជាណាចក្រកម្ពុជាប្រកាសគាំទ្រការចាប់ផ្ដើមដំណើរការនីតិវិធីព្យួរការអនុគ្រោះពន្ធ EBA មកលើកម្ពុជានិងស្នើឲ្យមានការស្ដារលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សឡើងវិញខ្ញុំជាប្រជាជនកម្ពុជាបានដឹងច្បាស់ថាប្រទេសអ្នកឯងតែងតែប្រហែលផលពីយ៉ាងនេះដើម្បីលុកដៃចូលផ្ទៃក្នុងរបស់ប្រទេសដទៃទៀតក៏ប៉ុន្តែកម្ពុជាមិនអនុញ្ញាតឲ្យអ្នកឯងរំលោភអធិបតេយ្យភាពរបស់យើងបាននោះទេសូមកុំយកអំណាចរបស់ខ្លួននិងបពពួកមកដាក់គំនាបកម្ពុជាដោយមានហេតុផលនយោបាយនៅពីក្រោយដើម្បីការពារនិងចង់ជួយដល់អ្នកនយោបាយខ្មែរមួយចំនួនដែលជាកូនចៅរបស់ខ្លួនយើងបានដឹងមុនរួចហើយថា EPA ពុំមែនជារបស់អមតៈសម្រាប់កម្ពុជានោះទេហើយវានឹងបាត់បង់នៅថ្ងៃណាមួយដោយសារតែកម្រិតសេដ្ឋកិច្ចកម្ពុជាកើនឡើងខណៈដែលប្រទេសកម្ពុជាបានក្លាយជាប្រទេសដែលមានចំណូលមធ្យមកម្រិតទាបហើយក្រុមហ៊ុនដែលនាំចេញទៅអឺរ៉ុបក៏มันបានខាត់បងច្រើននោះដែរគេនៅតែចំណេញគ្រាន់តែចំណេញតិចការដកអនុគ្រោះពន្ធនេះមិនមែនជាលើកទី1នោះទេគឺកម្ពុជាធ្លាប់បានបាត់បង់ម្ដងរួចមកហើយនៅលើទីផ្សារអាមេរិកក៏ប៉ុន្តែក្រុមហ៊ុនដែលនាំចេញទៅអាមេរិកក៏នៅតែដំណើរការដដែលយើងមិនខ្លាចរកស៊ីប្រកួតប្រជែងនោះទេពលគឺរកស៊ីដោយបងពន្ធស្មើមុខស្មើសិទ្ធិគ្នានៅលើទីផ្សារអន្តរជាតិអស់រយៈពេលជាង2ទសវត្សរ៍មកហើយដែលកម្ពុជានិងសហភាពអឺរ៉ុបបានសហការគ្នាជាដៃគូនឹងទទួលបានផលវិជ្ជមានជាច្រើនដែលនាំឲ្យកម្ពុជាទទួលបានផ្លែផ្កាជាច្រើនពីកិច្ចសហការនេះរហូតមកដល់ពេលនេះអ្នកនឹងបាក់ពួកបាយជាសម្រាប់ចិត្តធ្វើបែបនេះដើម្បីជួយជ្រោមជ្រែងក្រុមឧទាមដែលមានបំណងចង់មកផ្លាស់ប្ដូរភាពសុខសាន្តនៃកម្ពុជាអ្នកបានប្រកាសថាប្រព័ន្ធអនុគ្រោះពន្ធ EBA នឹងត្រូវលុបចេញពីប្រទេសណាដែលបរាជ័យក្នុងការគោរពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យខ្ញុំសូមសួរវិញថាចុះប្រសិនបើអ្នកថ្ងៃណាមួយអ្នកនឹងផ្ដ
ដល់ការអនុគ្រោះពន្ធនេះដល់ប្រទេសវៀតណាមដែលជាប្រទេសគ្រប់គ្រងដោយបកកុម្មុយនីតើប្រទេសវៀតណាមអាចចាត់ទុកថាជាប្រទេសគោរពសិទ្ធិមនុស្សដែរឬទេឬមួយអ្នកចង់គៀបសង្កត់សេដ្ឋកិច្ចកម្ពុជាដោយភ្ជាប់ជាមួយនឹងរឿងនយោបាយដើម្បីផលប្រយោជន៍រួមនៃប្រជាជនកម្ពុជាអ្នកប្រកាសជាគិតខុសហើយកម្ពុជាមិនអាចរំពឹងលើជំនួយបរទេសតែមួយមុខទេហើយកម្ពុជាក្រោមការដឹកនាំរបស់សម្ដេចតេជោហ៊ុនសែនមិនយកឯករាជ្យភាពនិងអធិបតេយ្យភាពរបស់ខ្លួនទៅដោះដូរជាថ្នូរនឹងជំនួយនោះទេកម្ពុជាក៏សំណុំដល់ពេលត្រូវប្រើសមត្ថភាពដោយខ្លួនឯងដើម្បីអភិវឌ្ឍសេដ្ឋកិច្ចរបស់ជាតិខ្លួនដែរនិងដល់ពេលដែលកម្ពុជាទទួលបានឱកាសការពារឯករាជ្យអធិបតេយ្យភាពនិងសេរីភាពគេចេញពីការជ្រៀតជ្រែកពីសំណាក់បរទេសផងដែរចា៎អរគុណណាប្រិយមិត្តអ្នកស្ដាប់ ABC វីដេអូខ្លីមានពេល 2.39 វិនាទីចាដែលសំឡេងបងអូនស្រីអត់ដឹងថាឈ្មោះអីទេនៅខាង Free New ចាដែលលើកឡើងពីបញ្ហារឿង EBA ដូចខ្ញុំនិយាយមុននេះមិញហ្នឹងថាវាធ្វើឲ្យយើងខ្លះដែលយើងអត់ជ្រាបដល់យើងគិតមិនដល់យើងអត់បានស្វាស្វែងយល់ទៅគិតថាអត់មានហ្នឹងគឺដឹងតែប្របាក់អត់មានដឹងតែប្របាក់ចេះមួយចេះពីរចេះមួយចេះពីរពីព្រោះអាហ្នឹងវាមានការគៀបសម្រាប់ទៅលើប្រទេសដែលអត់មានគោរពសិទ្ធិមនុស្សអត់មានប្រជាធិបតេយ្យអត់មានចំណុចពីរហ្នឹងគេនឹងរឹបនឹងបិទមិនឲ្យមាន EBA សម្រាប់ប្រទេសមួយហ្នឹងប៉ុន្តែសួរបកមកវិញសពថ្ងៃហ្នឹងថាតើការគោរពសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជារបស់យើងវាធ្លាក់វាអន់ដល់កម្រិតមួយដែលទទួលយកអត់បានមែនទេឬក៏យ៉ាងម៉េចមកសួរធំមកសៀវប៉ាអូនឯងរស់នៅមកអូនឯងមានអារម្មណ៍ថាម៉េចហើយបើសិនជាយើងអត់មានសិទ្ធិគ្រប់គ្រាន់យើងអាចមកបញ្ចេញមតិយោបល់យើងអាចមកនិយាយមកសើចបើក្អាក់អាយឬក៏ដើរទៅស្មើមុខស្មើមាត់មែនឬក៏គេបិទក្នុងពេលយើងចង់និយាយមួយគេបិទមកឲ្យយើងហាមាត់និយាយនិយាយទៅអាហ្នឹងគឺសិទ្ធិរបស់បុគ្គលបើសិនណាគេបិទសិទ្ធិយើងទៅវាអត់កើតចាតែសួរថាមានគេមកបិទមកគំរាមមិនឲ្យយើងមិនចង់និយាយអីអីហ្នឹងដែរធ្លាប់គេធ្វើអញ្ចឹងដាក់យើងអត់ទេពេលខ្លះអត់ផងបងអត់ដែរជួបទេបាទចាមានន័យថាយើងចង់និយាយអីយើងគិតអីយើងមានសិទ្ធិយើងអាចមានសិទ្ធិយើងអាចមានអីនិយាយសំខាន់សពថ្ងៃនេះម្នាក់មានលេងអាសង្គមតែតាម Facebook ពេលខ្លះឃើញអីចង់និយាយអីមែនលក្ខណៈបិទសិទ្ធិទេចូលលក្ខណៈលើសវិញគេឲ្យសិទ្ធិទៅវាលើសពេកពេកហ្មងសម្រាប់យើងមែនអត់ទេនិយាយមែនតើណាសៀវប៉ាអនឡាញមើលក្នុងកន្លែងនេះដែលយើងមកណាមួយដូចមិញនេះបើយើងអត់មានសិទ្ធិសេរីភាពយើងអត់មានជាប្រតិប្រជាធិបតេយ្យនេះសួរថាមេខុំប្រជាពលរដ្ឋនិយាយពីមេខុំហើយមេខុំចូលមកអញ្ចឹងហើយយើងនោះនេះនិយាយទៅមួយគាត់វិញគេឲ្យយើងនិយាយឲ្យវាល្អបានបាទគឺជាសិទ្ធិរបស់គាត់មានន័យថាយើងមានសិទ្ធិនឹងយើងទទួលបានសិទ្ធិនឹងតែមិនមែនថាពេលដែលយើងចង់និយាយដែលសួរថាមានដែលធ្លាប់តាំងពីទូចដល់ធំឥឡូវអាយុប៉ុន្មានឯង21ដែរពេលយើងចង់និយាយអីមួយគេហាមឃាត់បិទសិទ្ធិមិនឲ្យយើងនិយាយដែរបើសិនណាយើងនិយាយទៅគឺប៉ះពាល់ដល់អ្នកដតីអានឹងគេហាមគាត់បើជ្រុលហួហេតុអីចឹងមានការហាមគាត់តែបើសិននៅកម្រិតយោបល់អីធម្មតាអានឹងយើងអាចបញ្ចេញទៅបានកុំឲ្យតែប៉ះពាល់ដល់សិទ្ធិសេរីភាពអ្នកដតីហ្នឹងចង់និយាយពីលើអញ្ចឹងមកសិពេចមើលបងសួរផងមើលចង់និយាយថាដែរអញ្ចឹងដែរអត់ទេហ្នឹងហើយចាសម្រាប់សិទ្ធិដូចបើគុំម្នាក់មានសិទ្ធិរៀងខ្លួនក្នុងការនិយាយហើយតាំងពីតូចមកហ្មងបងសិទ្ធិក្នុងការចូលរួមអីបានហ្នឹងចាអញ្ចឹងរាល់រឿងរ៉ាវផ្សេងៗដែលយើងអាចក្នុងការដោះស្រាយនិងនិយាយចេញយោបល់បានគឺគួរតែនិយាយតែដូចបងនិយាយមុនហ្នឹងហាយើងអាចនិយាយលើសពីអ្វីដែលយើងគួរនិយាយហ្នឹងហើយពេលចង់និយាយថាសិទ្ធិយើងរាល់ថ្ងៃបងនិយាយមែនតើណាជំនាន់ពីដើមមកកូនអត់មានរៀនក្អកមួយម្ដាយណាចាមើលពុកឯងមែនទេឥឡូវចាឥឡូវហ្នឹងអត់ទេលើសខាមុខម្ដាយចាវាលើសជ្រុលអញ្ចឹងណាចាហ្នឹងឥឡូវយើងសូមប្រិមត្តចូលរួមណាតោះឥឡូវជំរាបសួរបងបាទបាទជំរាបសួរអពើនិងបរាបាទចាសូមអញ្ជើញបងបាទឃើញថាមានបងប្អូនកម្មករកម្មការនីយើងខ្លះគាត់បានតាមដានព័ត៌មានឲ្យបានច្បាស់លាស់គាត់តែចាប់រួយបារម្ភអំពីរឿង CBA នេះចាយ៉ាងណាបើសិនយើងបានតាមដានច្បាស់លាស់ក្នុងករណីយើងអីគឺបរាបានចាប់ព័ត៌មានអញ្ចឹងព័ត៌មានយើងអាចនៅតែនាំទៅខាងអឺរ៉ុបបានថាគាត់ថាមានការបងប្អូនអញ្ចឹងណាចាបងប្អូនប្រជាជាតិចំណុចទី1ចំណុចទី2បើសិនជាតាមដានព័ត៌មានគឺខាងក្រុមហ៊ុនធំធំគេនៅតែបញ្ជាចេញដដែលទេចំណុចទី3បងប្អូនត្រូវយល់ដឹងអំពីលក្ខណៈ APA នេះនៅក្នុងសារអសភាពអឺរ៉ុបហ្នឹងគឺមាន28ប្រទេសហើយសម្រាប់នៃការដកពន្ធ APA នេះបានវាមានលំដាប់បីតង់ចា1គណៈកម្មការអឺរ៉ុបចំណុចទី2សភាអឺរ៉ុបនិងចំណុចទី3គឺក្រុមប្រឹក្សាអឺរ៉ុបហើយសម្រាប់ជាឯកច្រានជាឯកច្រានមានន័យថាសមាជិកស
ហគមន៍អរ៉ុបទាំងអស់ទាំង28ប្រទេសហ្នឹងអត់មានប្រទេសណាមួយជំទាស់ទេចា៎អញ្ចឹងសួរថាឯងជាខាន់ហ្នឹងវាទៅរួចតែអត់ក្លងមកគឺនាយករដ្ឋមន្ត្រីទៅខាងអរ៉ុបខាងកើត3ប្រទេសមែនទេចា៎បងចា៎ឆែកប៊ុលការីនិងហុងការីអញ្ចឹងប្រទេសទាំង3ហ្នឹងគេបានគាំទ្រកម្ពុជាហើយហើយអញ្ចឹងនៅពេលដែលសម្បត្តិជាឯកច្រើនចុះប្រទេសបីគាំទ្របាត់ទៅហើយចឹងសុទ្ធតែទៅរួចអត់ចា៎ពេលដែលមេអរ៉ុបធំធំកំពូលពីរគឺអង់គ្លេសនិងអាល្លឺម៉ង់អឺបារាំងនិងអាល្លឺម៉ង់ពួកគេនៅតែសហប្រតិបត្តិការល្អមិនស្ដឹងហ្នឹងដែរចា៎អញ្ចឹងស្បងរៀន ADA នេះគឺអត់ទេដូចអាស៊ានយើងអញ្ចឹងអាស៊ាននៅពេលដែលចិនមានចំនួនសម្បត្តិកោះស្ត្រាទីជាមួយនឹងវៀតណាមជាមួយអញ្ចឹងបារាំងចា៎ចា៎បងចា៎ដូចជាឯកភាពឯកច្រើនពីអាស៊ានប៉ុន្តែក្រុមមកយើងនឹងស្រាប់តែថាយើងមិនចូលប្រមៃចឹងឃើញការចេញជាសេចក្តីថ្លែងការណ៍របស់ចេញឲ្យរួចចឹងអត់ចា៎ដូចគ្នាអឺរ៉ុបក៏ចឹងដែរនឹង ADA ដែរគឺត្រូវការក្រុមប្រឹក្សាអឺរ៉ុបទាំង28ប្រទេសទាំងស្ទល់តែម្ដងចា៎មិនមែនជាសម្រាប់តែមួយប្រទេសពីរប្រទេសតាមចិត្តខ្លួនឯងទេអត់មានទេចា៎គណៈកម្មការរបស់គេគេមានសិទ្ធិទទួលបន្ទុកផ្នែកនយោបាយផ្នែកអីចឹងណាប្រជាជាតិតែអីចឹងទៅចា៎មិនឲ្យបានឆ្លងកាត់ទៅដល់ក្រុមប្រឹក្សាសមាជិកអឺរ៉ុបទាំងអស់តែម្ដងហើយឯកច្រានទៅទៀតអាចទៅដល់ឯកច្រានទៅមិនរួចទេចឹងរឿង ADA នេះតាមអ្វីដែលខ្ញុំប្រមាណមើលគឺទៅមិនរួចទេអ្នកវិភាគខ្លះក៏អត់បានចូលលំពីចំណុចគោលការណ៍ហ្នឹងដែរហ្នឹងហើយអញ្ចឹងសម្រាប់បងប្អូនកម្មកកម្មនីតាមករណីកុំចេះតែជាគេតាមតាមព័ត៌មានរបស់ច្បាស់លាស់បន្តិចចូលរបស់ត្រូវចាបងចាអរគុណសម្រាប់ចាចូលមកឲ្យលំអិតបន្ថែមហើយម្យ៉ាងវិញទៀតណាដល់ប្រទេសយើងដឹងហើយថាសហរដ្ឋអាមេរិកតែចេះតែយករឿង EBA EBA យកមកគៀបយកមកគម្រាមថាអត់ពីប្រទេសកម្ពុជាអត់ EBA ទៅយើងចេះយើងចូលជួបបញ្ហាចេះចុះអញ្ចឹងណាព្រោះអឺចាយថាគេអានឹងវាសំខាន់គេគាត់ថានឹងវាសំខាន់សម្រាប់កម្ពុជាបើយើងចាំបើសិនជាគេផ្ដាច់អានឹងកម្ពុជាបើយើងអាចមានបញ្ហាសេដ្ឋកិច្ចឬក៏វាមានបញ្ហាអីនៅក្នុងប្រទេសរបស់យើងអញ្ចឹងចាអញ្ចឹងមិនថាបើតាមបងដែលគាត់លើកមកមិញមិនមែនថាចង់ផ្ដាច់ចង់ដាក់ចង់ដកនឹងស្រេចតែចិត្តទេពីព្រោះគេមានការចងក្រងចំនួន28ប្រទេសនៅសហភាពអឺរ៉ុបចាអញ្ចឹងគេធ្វើអីគេត្រូវឆ្លងកាត់ការ3-4ដំណាក់កាលហើយត្រូវមានក្រុមប្រឹក្សាទាំង28ប្រទេសនឹងគេចូលរួមពិភាក្សាថាតើអ្វីដែលលើកមកនឹងវាសមហេតុសមផលនឹងទទួលយកបាន1 2 3 4 5អញ្ចឹងទៅតែបារាក៏ចង់លើកមកវិញដែរថាកុំឲ្យយើងខ្លួនឯងនេះមិនថារឿង EBA ឬរឿងអីរឿងផ្ទាល់ខ្លួនក្តីកុំពឹងផ្អែកទៅលើគេចាចាយើងត្រូវរៀនរស់នៅដោយខ្លួនឯងចាដូចជីវិតយើងជីវិតប្តីប្រពន្ធអញ្ចឹងពេលខ្លះយើងគិតថាយើងរស់ដោយសារតែប្តីយើងយើងអត់ចេះរកអីយើងរស់ដោយសារប្តីយើងដោយសារយើងអត់ចេះរកអីយើងអត់ចេះធ្វើអីនិយាយទៅចាំតែឲ្យគេដល់ទៅពេលគេលែងឲ្យអត់ងាប់ដែរលូតទឹកសម្រាប់ខ្លួនចងក1 2 3 4ពីព្រោះយើងនឹងឲ្យជីវិតរបស់យើងនឹងទៅគេរស់នៅដោយសារគេចាអត់ព្រមឲ្យគេរស់ដោយសារយើងខ្លះទេដល់អត់ពីគេងាប់ដែរណាដូចជីវិតប្តីប្រពន្ធមួយចំនួនអញ្ចឹងហើយដូចមកខ្លួនយើងវិញអញ្ចឹងដែរដែលលោកគ្រូអាចារ្យអេថាឲ្យបង្កើតអាណាចក្របោដោយខ្លួនឯងដូចបងប្អូនកម្មករកម្មការនីរោងចក្រមួយចំនួនគុំរំពឹងកិច្ចការងារនឹងអស់មួយជីវិត10 20ឆ្នាំនឹងទៅធ្វើការនឹងកូនពេលវេលាដែលកូននៅកន្លែងការងារហ្នឹងកូនឯងកាត់បន្ថយរឿងទិញលេកាត់បន្ថយរឿងដើរលេងចូលក្លឹបកាត់បន្ថយរឿងមិត្តភ័ក្តិអត់ប្រយោជន៍ធ្វើឲ្យកូនឯងបានបាត់បង់អាប្រាក់ចំណូលដែលយកកម្លាំងកាយយកឈាមទៅអង្គុយធ្វើការហ្នឹងអស់ទាំងពេលវេលាអស់ទាំងលុយកាក់ហើយសល់តែជំងឺតែបើកូនឆ្លាតកូនកាត់បន្ថយអាលុយទិញលេក្នុងមួយខែ10 20 30ដុល្លារកូនឯងទិញមេមន់ទិញកូនជ្រូកយកឲ្យម៉ែឪចិញ្ចឹមលួចសំទិញដីទូចមួយដាក់ទីធ្លាក្នុងអាណាចក្ររបស់ខ្លួនឯងអត់អា ABA អត់អារងចក្រក៏កូនឯងរស់ដែរក៏យើងអាចជួយខ្លួនឯងបានដែរអញ្ចឹងតមន់យកតពងក៏វារស់ដែរកូនណាបើសិនជាយើងនៅតែបន្តរស់ដោយសារដង្ហើមគេយើងបបាយអញ្ចឹងដូចវីដេអូឃ្លីបមិញដែរខាងអង្គភាព Fresh New ក៏ចាក់មិញអញ្ចឹងដែរយើងមិនមែនយក ABA ធ្វើជាអមតៈសម្រាប់ប្រទេសកម្ពុជាទេណាយើងក៏ត្រូវចេះបង្កើតអីថ្មីថ្មីសម្រាប់ខ្លួនឯងដែរហើយកំពឹងរស់ដោយសារគេហើយត្រូវមានឱកាសក្នុងការសំសំទៅកូនណាកំពឹងតកាងាររោងចក្រហ្នឹងតែមុខ10 20ឆ្នាំក្រោយតកូនឯងអត់សល់សល់តែជំងឺអត់លុយមើលខ្លួនទៀតអត់ផ្លូវរស់ហើយមានងាប់ហើយកូនណានឹងអរគុណតសូមអនុញ្ញាតពេលសម្រាប់សិននៅវគ្គក្រោយយើងទទួលមតិយោបល់ក្នុងការចូលរួមពីខាងប្រិយមិត្តស្ដាប់ជាបន្តចាចាប់ផ្សាយលេខទូរស័ព្ទពីខ្សែបងលោកចាលោកអីអូនលោកអីក៏បានគេមិនយកទៅណាខ្លួនច
គេមិនលក់ទេណាហ្នឹងហើយចាគេមិនលក់អីគេលក់តែគេមិនយកអូខេអូខេអូខេចាហ្នឹងហើយអញ្ចឹងយើងលក់ផលិតផលសុខភាព ABC ណាសម្រាប់បងប្អូនរបស់យើងដែលគាត់មានបញ្ហាសុខភាពអញ្ចឹងញ៉ាំ fiber ដើម្បីលាងជាតិពុលចេញពីរាងកាយហើយអ្នកដែលគាត់រសាបត់ជើងតូចញឹកញាប់យប់ឡើងងាកនោមណាគេងគេងលាវលាវរៀបតលក់ហើយហ្នឹងចាស្រាប់តែឈឺបត់ជើងតូចទៅម្ដងមកជ្រែកមកជ្រោចមកជ្រែកមកជ្រោចវេទនាដល់កអញ្ចឹងមកផ្លាស់ប្ដូរហើយព្រោះអាហ្នឹងយើងមានបញ្ហារលាកតម្រងនោមណាចាជួសជុលប្រព័ន្ធរាងកាយផ្សះជាមួយនឹងទឹកញោលេខជាខ្មៅរបស់ ABC ហើយដុសលាងសម្អាតរាងកាយរបស់យើងដោយសាប៊ូដូនតាពីដូនពីតារបស់យើងអ្នកមានបញ្ហាស្បែកណាអញ្ចឹងយើងអាចដុសលាងនៅសាប៊ូដូនតាដើម្បីសម្លាប់មេរោគអាក្រក់និងបង្កើតនៅបាក់តេរីល្អសម្រាប់សុខភាពស្បែកណាមួយដុំ5500រៀលទេតែបើទិញពី10ដុំឡើងទៅមួយសុងនេះណាមួយសុងនេះមាន10ដុំតែ50000នេះអញ្ចឹងយើងមានសេវាកម្មជូនដល់ផ្ទះតាក់តងមកបានលេខទូរស័ព្ទដៃរបស់បារា069 818 800 069 818 800 ចាលេខសិពើចា087 83 23 23 087 83 83 23 23សម្រាប់ Work long បរិការទ្រស័ព្ទដៃឈានមុខគេនៅកម្ពុជាម្សៅទឹកដោះគោ From Baby ជាជម្រើសល្អបំផុតសម្រាប់កូនលោកអ្នកលេខទ្រស័ព្ទ012 809 721រូបមន្តសម្បត្តិរបស់ស្ត្រីដែលជឿជាក់អភិវឌ្ឍជាមួយនឹងបញ្ហារស្ត្រីបបាក់ក្លិនធ្លាក់សរនិងជំងឺទឹកពីមាសនោះគឺ Lady Secret Serum ជាជំរឿនដ៏ល្អនិងឆ្លាតវៃសម្រាប់កិច្ចការរបស់លោកអ្នក